បាទម៉ាស៊ីនកិនស្រូវត្រៀមចេញទៅឆាប់ឆាប់នេះទៀតហើយបាទຂະຫນាត1ម៉ោង1000គីឡូបាទຂະຫນាតຂະຫນាត1ម៉ោង1000គីឡូបាទបាទកន្លែងចាក់ស្រូវនៅខាងមុខនឹងបាទអែបនៅនឹងបាទងាយស្រួលខាងជាងគាត់កែឲ្យងាយស្រួលបងប្អូនយកទៅប្រើបាទបាទប្រភេទនេះຂະຫນាត1ម៉ោង1តោនបាទ1ម៉ោងតោនចេញទៅនោះខាងកញ្ឆែងខាងលើនោះវិលញាក់គាត់កញ្ច្រាំងគ្រោះថ្មឲ្យបានបានចូលកិនបាទកញ្ឆែងខាងមុខចេញកនេះធំបាទធំងាយស្រួលនេះកញ្ឆែងនេះកញ្ឆែងវិលបាទកញ្ឆែងវិលកញ្ឆែងវិលញាក់គ្រោះថ្មកលកញ្ច្រាំងស្អាតស្អាតហើយបានបានចូលកិនបាទចូលកិនមកកាត់កញ្ឆែងវានេះធំបាទបានស្រួលជួយការស្មៅបាយបានច្រើនដែរបាទមកកាត់កញ្ឆែងធំបាទធ្វើដៃក្រាស់ក្រាស់បាទធ្វើដៃក្រាស់ក្រាស់ងាយស្រួលបងប្អូនយកទៅប្រើបាទបាទមាន layer មានអីធំទៅបាទដើម្បីបាទនេះ layer សម្រាប់បាទយើងបច្ឆេះយើងទាញឡើងខ្សែពៀនឡើងតាក់យកទៅបងងាយស្រួលប្រើបាទដៃដៃក្រាស់ក្រាស់ជូនងាយស្រួលបងប្អូនយកទៅប្រើកុំឲ្យពិបាកបាទຂະຫນាត1ម៉ោង1000គីឡូចេញទៅកន្ទុកមកបាទ បាទងាយស្រួលបងប្អូនយកទៅប្រើកន្លែងចាក់ស្រូវអែបនៅនឹងបាទអែបនៅនឹងយោងឡើងងាយស្រួលប្រើបាទម៉ាស៊ីនកិនស្រូវຂະຫນាត1000គីឡូក្នុង1ម៉ោងបាទຂະຫນាតនេះຂະຫນាត1ម៉ោង1តោនបាទបាទចេញលឿនណាស់ដាក់ពាក់ម៉ាស៊ីន45សេះបាទមានយោងមានឡាបមានកង់ជក់កង់អីទៅកំភ្លេហ្មងបាទយោងស្រូវនៅអែបជាមួយអង្គចេញនឹងមកងាយស្រួលបងប្អូនយកទៅប្រើបាទម៉ាស៊ីន45សេះបាទយោងស្រូវនៅអែបជាមួយអង្គមកអត់ដាក់ពីក្រោយទេបាទខាងជាងគាត់កែឲ្យស្អាតងាយស្រួលបងប្អូនយកទៅប្រើបាទជាប់គ្នានឹងពពួកបាទស្រូវចេញលឿនណាស់1ម៉ោង1តោនស្រូវអត់ខ្វះទេបាទភាសាជាងគាត់កែឲ្យងាយស្រួលបងប្អូនយកទៅប្រើឲ្យស្អាតមើលកចេញមកពេញពេញកញ្ចែងមកបាទមានដើមមាន3កណាត់មានចុងឆ្វេងស្ដាំចេញដើមមួយចំហៀងអឺដាក់ពាក់ពាក់កដាលមួយចំហៀង3កណាត់មួយចំហៀងហើយនឹងចុងមួយចំហៀងបាទកចេញទៅលូនហ្មងហើយកន្ទុកចេញម៉ត់ខៃហ្មងបាទមានស្នួរមានប្រើឡាប្រើអីកង់ជក់កង់អីរត់ឲ្យធូរងាយស្រួលបងប្អូនយកទៅប្រើបាទឡើងទៅឃុំព្រៃកន្លោងបាទបាទកន្ទុកប្រភេទកន្ទុកចេញទៅលេខ1ហ្មងបាទកន្ទុកម៉ត់ហ្មងពាក់ក្បាលបែកកន្ទុក12កបិតបាទអត់ប្រើអត់ប្រើខ្ចែងកន្ទុកស៊ីនរបស់វាទេបាទឡើងថ្មីទាំងអស់ដាក់12កបិតទៅទុកលេខ1ល្អហ្មងបាទងាយស្រួលប្រើលឿនណាស់ប្រភេទនេះចេញលឿនណាស់បាទ